ស្របពេលថៃកំពុងក្តៅស្លឹកត្រចៀករឿងឈុតតំណាងជាតិស្រាប់តែអ្នកស្រឡាញ់វប្បធម៌ខ្មែរមិនតបតតែនិយាយបែបនេះទៅវិញ រហូតមកទល់ពេលនេះអ្នកលេងបណ្ដាញសង្គមថៃនៅមិនទាន់បានក្តៅស្លឹកត្រចៀកនៅឡើយទេចំពោះរឿងឈុតតំណាងជាតិ Miss Universe Cambodia ឈុតវប្បការីការចាត់ត្វានិមិត្តដែលមានទម្រង់ល្ខោនខោលយកទៅបង្ហាញនៅលើឆាកអន្តរជាតិ Miss Universe International 2021នាពេលខាងមុខឆាប់ៗនេះបើងាកមកមើលអ្នកស្នេហាវប្បធម៌ខ្មែរឯនេះវិញហាក់ដូចមិនបញ្ចេញកំហឹងតបតក្នុងរឿងនេះទេតែបែរជាពោពាក្យមួយចំនួនឲ្យអ្នកគាំទ្រខ្មែរស្ងប់ចិត្តទៅវិញ យោងតាមការបង្ហោះរបស់ Facebook Page ឈ្មោះវប្បធម៌ខ្មែរខ្មែរ Culture បានបង្ហោះសារថាអ្នកកាន់តែនិយាយនោះស្ដែងថាអ្នកកាន់តែបង្ហាញភាពល្ងង់ពកថ្ងាស់របស់អ្នកទៅកាន់ពិភពលោកក្រុងរាពណ៍ឬទស្សនវិជ្ជាទូអៃថមមួយហើយក៏ជាទូមួយនៅក្នុងចំណោមទូទាំង 4 នេរុងនាងយៈស្វាសំខាន់ៗនៃទម្រង់សិល្បៈបុរាណខ្មែររបាំព្រះរាជទ្រព្យត្រូវបានដាក់បញ្ចូលការពីថ្ងៃទី 7 ខែវិច្ឆិកាឆ្នាំ 2003នៅទីក្រុង ឥស្គុនបុលប្រទេសទូគីដោយស្នើប្រហោះដល់ថ្លៃថ្លានៃសម្តេចព្រះរាមជាអម្ចាស់និងទម្រង់ល្ខោនខោលវ៉ាស្វាយអណ្ដែតដែលជាខោទម្រង់ដើមត្រូវបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនាថ្ងៃទី 28 ខែវិច្ឆិកាឆ្នាំ 2018នៅទីក្រុងប៉ូលីសាធារណរដ្ឋមូរីសរួចរាល់អស់ហើយជាចុងក្រោយប្រភពនេះបានអះអាងថាដូច្នេះការលាបពណ៌ជាប្រទេសរបស់គាត់គ្មាន័យឡើយសម្រាប់យើងអ្នកណាជាម្ចាស់ដើ
៏នាំឈុតដំណើរជាតិមួយនេះទៅលើឆាកអន្តរជាតិនិងជូនពរឲ្យកញ្ញាទទួលបានជោគជ័យថែមទៀតផងកូរ៉េខាងជើងបាញ់សម្លាប់អ្នកនាំចូលនិងចាប់ដាក់គុកសិស្សសាលាដែលលួចមើលរឿង Squid Game យោងតាម Radio Free Asia RFA ដែលជាប្រព័ន្ធផ្សព្វផ្សាយរបស់អាមេរិកបានចុះផ្សាយព័ត៌មានដ៏រន្ធត់មួយដែលបានកើតឡើងនៅប្រទេសកូរ៉េខាងជើងកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021ថាប្រទេសកាន់របបកុម្មុយនីសមួយនេះបានចាប់សិស្សវិទ្យាល័យជាច្រើនអ្នកក្រោយចាប់បានថាសិស្សសាលានិងអ្នកលួច USB ដែលមានផ្ទុករឿងភាគកូរ៉េខាងត្បូង Squid Game ត្រូវបានអាជ្ញាធរកូរ៉េខាងជើងបាញ់សម្លាប់និងចាប់ដាក់ពន្ធនាគារក្រោមបទល្មើសរឹតបន្តឹងការផ្សព្វផ្សាយ Content បរទេសនៅក្នុងសេចក្តីរាយការណ៍នោះបានផ្សាយថាប្រភពពីក្នុងប្រទេសកូរ៉េខាងជើងបានប្រាប់ AFA ថាកាលពីដើមសប្តាហ៍នេះយុវសិស្សវិទ្យាល័យជាច្រើនអ្នករស់នៅទីក្រុងឆុងជីននៃភាគខាងជើងខេត្តហាំខ្យុងត្រូវបានកងបញ្ជាការល្បាត109ចាប់ខ្លួនដែលអ្នកនាំចូល USB មានផ្ទុករឿងភាគកូរ៉េមកចែកចាយក្នុងប្រទេសកូរ៉េខាងជើងត្រូវបានបាញ់សម្លាប់ចំណាយសិស្សដែលទិញរឿងយកទៅមើលត្រូវកាត់ទោសឲ្យជាប់ពន្ធនាគារមួយជីវិតខណៈអ្នកដែលចូលរួមមើលរឿងនោះម្នាក់ៗជាប់ទោសនិងត្រូវអប់រំកែប្រែឲ្យធ្វើពលកម្មចំនួន5ឆ្នាំប្រភពដដែលបានពន្យល់បន្ថែមទៀតថាកូនសិស្សទាំងនោះត្រូវបានក្រុមបញ្ជាការល្បាត109ចាប់ខ្លួនក្រោយពីសិស្សម្នាក់ដែលបានមើលរឿងនេះជាមួយនឹងសិស្សម្នាក់ដែលបានទិញ USB រឿងហើយយកទៅប្រាប់សិស្សផ្សេងៗទៀតពីរឿងនេះរួចមកពួកគេចែករំលែក USB នេះឲ្យគ្នាមើលបន្តបន្ទាប់ប្រភពបានបន្តទៀតថាកូរ៉េខាងជើងចាត់ទុកថានេះគឺជាបញ្ហាធំព្រោះគឺជាលើកដំបូងដែលអនិច្ចជនប្រព្រឹត្តបទល្មើសហើយត្រូវចាប់ខ្លួនគណៈដែលប្រទេសកំពុងរឹតបន្តឹងការផ្សព្វផ្សាយឬបោះពុំផ្សាយ content បរទេសការស៊ើបអង្កេតស្រាវជ្រាវនិងដាក់ទណ្ឌកម្មចំពោះអ្នកប្រព្រឹត្តបទល្មើសនឹងត្រូវចាត់វិធានការជាបន្តគណៈដែលប្រទេសកំពុងបិទគប់ព្រំដែនដោយសារតែបញ្ហាជំងឺ COVID ដូច្នេះតើឧបករណ៍ USB នេះជ្រៀតចូលក្នុងប្រទេសនេះដោយរបៀបណាក្រៅពីការដាក់ទោសចំពោះសិស្សទាំងអស់នោះហើយនាយកសាលារដ្ឋលេខាធិការផ្នែក
ដែលមានអត្រាចរាចរណ៍ច្រើនជាងគេក្នុងប្រទេសកូរ៉េខាងជើងបានសម្លាប់អ្នកនាំចូលនិងគ្រូទទួលបន្ទុករបស់សិស្សទាំងអស់ត្រូវបានដកដំណែងនិងបណ្ដឹងចេញពីសមាជិកភាពបកអាជ្ញាធរប្រទេសកូរ៉េខាងជើងកំពុងតែដឹកនាំដំណើរការពង្រីកវិសាលឲ្យកាន់តែធំស្វែងរកអ្នកលក់ស៊ីឌីនិងUSBដែលមានផ្ទុករឿងបរទេសហើយកំពុងចរាចរនៅក្នុងទីផ្សារកូរ៉េខាងជើង គួរដឹងថានេះមិនមែនជាលើកទី1ឡើយដែលអាជ្ញាធរប្រទេសកូរ៉េខាងជើងបានរឹតបន្តឹងច្បាប់និងដាក់ទោសចំពោះជនជាតិកូរ៉េខាងជើងដែលល្មើសលួចមើលរឿងឬស្ដាប់បទចម្រៀងរបស់ប្រទេសកូរ៉េខាងត្បូងសូមអរគុណចំពោះការគាំទ្រត្រយងBigNews